យើងសង្ខេបរូបមន្តមេរៀនទី1របស់យើងចំណុចទី1បង្គំនៃកម្លាំងពីរដែលមានទិសដៅដូចគ្នាកម្លាំងជួបរបស់វាគឺចេះយើងមើលលើរូបមកចំណុចចាប់របស់វាត្រង់ O ហើយវាមានកម្លាំង S2 S1 ហើយមួយទៀតគឺទិសដៅ S អញ្ចឹងទិសដៅទាំងពីររបស់វាហ្នឹងគឺទិសដៅតែមួយទិសដៅវាទៅតែមួយអញ្ចឹងទិសដៅរបស់វាគឺស្របគ្នាអញ្ចឹងទិសដៅស្របគ្នាគឺគេប្រើរូបមន្ត S ស្មើ S1 បូក S2 អញ្ចឹងរូបមន្តទិសដៅដូចគ្នាគឺ S1 បូក S2 ចំណុចទី2គឺបង្គំនៃកម្លាំងពីរដែលមានទិសដៅផ្ទុយគ្នាកម្លាំងជួបរបស់វាគឺចេះយើងមើលលើរូបមកចំណុចចាប់វាត្រង់ O ហើយមានកម្លាំង S1 និងកម្លាំង S2 អញ្ចឹងទិសដៅរបស់វាយើងមើលសញ្ញាព្រួយនេះទិសដៅរបស់វាគឺខុសគ្នាទិសដៅវាមួយទៅឆ្វេងមួយទៅស្ដាំគេហៅថាទិសដៅផ្ទុយគ្នាអញ្ចឹងបើទិសដៅរបស់វាផ្ទុយគ្នាគឺគេប្រើរូបមន្ត S ស្មើ S1 ដក S2 ហ្នឹងទិសដៅផ្ទុយគ្នាគឺយកកម្លាំង S1 ដក S2 តមកចំណុចទី3បង្គំនៃកម្លាំង2ដែលមានទិសដៅកែងគ្នាកម្លាំងផ្គួបរបស់វាគឺអញ្ចឹងកម្លាំងផ្គួបរបស់វាយើងមើលលើរូបមកគឺមានទិសដៅរបស់វាគឺមានកម្លាំង S1 ហើយចំណុចចាប់ត្រង់ O ហើយមានកម្លាំង S2 បន្ទាប់មកយើងគូចំណោលកែងរបស់វាមកតមកយើងបានប្រឡេឡូក្រាមមួយអញ្ចឹងយើងគូអង្កត់ទ្រូងប្រឡេឡូក្រាមមកយើងបានកម្លាំង S គេថាកម្លាំង2ផ្គុំបានកម្លាំង1គឺកម្លាំង S អញ្ចឹងដើម្បីកណនាវាតាមកម្លាំង S1 S2 ហ្នឹងកែងគ្នាហ្នឹងគឺយើងប្រើរូបមន្តតាមពីតកណាប្រើរូបមន្តតាមពីតកគឺ S ស្មើណា S ស្មើឬ S ការ៉េ1បូក S ការ៉េ2ហ្នឹងគឺរូបមន្តតាមពីតកណាជាជាមួយចំណុចទី4បង្គំនៃកម្លាំង2ដែលមានទិសដៅបង្កើតបានមុំមួយអញ្ចឹងបង្កើតបានមុំមួយគឺកម្លាំងផ្គប់របស់វាយើងមើលលើរូបសិនចឹងរូបរបស់យើងគឺទិសដៅឈរគឺកម្លាំង S Y ហើយទិសដៅដេកគឺកម្លាំង SX អញ្ចឹងទិសដៅដេកកម្លាំង SX ហ្នឹងយើងបង្កើតបានមុំមួយគឺមុំ45ដឺក្រេហើយទិសដៅឈរ SY ហ្នឹងយើងគូសចំណោលកែងមកក៏បានមុំ45ដឺក្រេប៉ុនគ្នាអញ្ចឹងយើងបានកម្លាំងផ្គប់របស់វាមួយគឺកម្លាំង F vector S ណាអញ្ចឹងយើងប្រើរូបមន្តគឺ S ស្មើឬការ៉េ S ការ៉េ1បូក S ការ៉េ2បូក 2S1 S2 កូសអាំងហ្វាអាហ្នឹងគឺរូបមន្តបង្កើតបានមុំមួយបន្តមកទៀតចំណុចទី5គឺបង្គំនៃកម្លាំង2ដែលមានទិសដៅបង្កើតបានមុំមួយកម្លាំងផ្គុំរបស់វាគឺ AX និង AY ចេះយើងមើលលើរូបរបស់វាមកគឺមានកម្លាំង S កម្លាំង S ហ្នឹងគឺមកទិសដៅរបស់វាវាមកក្រោមបន្ទាប់មកយើងទម្លាក់ចំណោមកែងគឺ F sin អាំងហ្វាហើយយើងគូសចំណោកែងមួយទៀតគឺ AD គឺ S កូសអាំងហ្វាអញ្ចឹងទិសដៅឈរគឺ sin ទិសដៅដេកគឺកូសបង្កើតបានមុំអាំងហ្វាឬក៏គេហៅថាមុំបេតាត្រង់ហ្នឹងតមកយើងប្រើរូបមន្ត fx ស្មើនឹង s កូសអាំងហ្វា fy ស្មើនឹង s sin អាំងហ្វាចូលចិត្តវីដេអូនេះជួយ Subscribe YouTube ម្នាក់មួយផងណាអរគុណ។